3ថ្ងៃចូលឆ្នាំប្រពៃណីជាតិខ្មែរឆ្នាំ2024មានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកលេងកំសាន្តក្នុងខេត្តស្ទឹងត្រែងនិងនៅតាមរមណីយដ្ឋាននានាក្នុងខេត្តស្ទឹងត្រែងមានចំនួនជាង100,000នាក់យ៉ាងហោចណាស់3ថ្ងៃនៃបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរយើងមានភ្ញៀវទេសចរជាតិនិងអន្តរជាតិរួមនឹងបងប្អូនប្រជាពលរដ្ឋចូលមកលេងកំសាន្តក្នុងខេត្តស្ទឹងត្រែងក៏ដូចជានៅតាមរមណីយដ្ឋាននានាដែលមាននៅក្នុងខេត្តស្ទឹងត្រែងសរុបទាំងអស់មានចំនួន 109,592 នាក់ឃើញថាមានការកើនឡើងដល់ 78.80% តាមរបាយការណ៍នៃមន្ទីរទេសចរខេត្តស្ទឹងត្រែងបានឲ្យដឹងថាក្នុងឱកាសថ្ងៃបុណ្យចូលឆ្នាំថ្មីចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាឆ្នាំ2024នៅក្នុងខេត្តស្ទឹងត្រែងមានទេសចរជាតិនិងអន្តរជាតិរួមនឹងប្រជាពលរដ្ឋសរុបចំនួន 109,592 នាក់កើនឡើង 78.80% ប្រធានមន្ត្រីទេសចរខេត្តស្ទឹងត្រែងលោកអ៊ុនប៉ោសឿនបានបញ្ជាក់ឲ្យដឹងថាទេសចរជាតិតាមរមណីយដ្ឋានទេសចរអន្តរជាតិទេសចរជាតិស្នាក់នៅមានចំនួន 27,592 នាក់កើនឡើង 5% ទេសចរអន្តរជាតិចំនួន 42 នាក់កើនឡើង 5%ចំណែកប្រជាពលរដ្ឋដើរលេងកំសាន្តចំនួន 82,000 នាក់កើនឡើង 134.28% ប្រធានមន្ត្រីទេសចរខេត្តបានបញ្ជាក់បន្ថែមថាភ្ញៀវទេសចរនិងប្រជាពលរដ្ឋដើរលេងកំសាន្តក្នុងខេត្តស្ទឹងត្រែងសរុបចំនួន 109,592 នាក់កើនឡើង 78.80% ប្រៀបធៀបរយៈពេលដូចគ្នាឆ្នាំ2023លោកមានស្រលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដែរយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่